ลำดับนี้นาเนียงไทรเสียตาเรียบจำมาทุบายะตลำดับโตยถมด่าเลือดทางเมียเลือดใดสัมเพอถวายประตูสปูร์สาธุสาธุจ้ะพุทธบริษัทสรีลังกาเมียนจิตจิรคลาบดาวยกมาเรียนใดสตีบบอลถนอมถนอมขนมโกลบ่มน้องบ่มจอบมีใสฮะมีมูเดียนี้ជាដំណើរនិមន្តនឹងជើញឡើងទៅចំលើដែលជាទីប្រតិស្ថាននៃព្រះស្រីមហាពោធិព្រឹក្សដែលបាននាំយកទៅនៅសម្ពុទ្ធកោសិយភ័ស្ភោះភាបណ្ដាការនិងផ្កាភ្ញីមួយចំនួនដើម្បីឧទ្ទិសថ្វាយចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ដូចតាមដែលព្រះអង្គទ្រង់គូធម៌នេះឡើងហើយម្យ៉ាងវិញទៀតដើម្បីធ្វើពោជិញ្ញកិច្ចថ្វាយចំពោះដើមពោធិព្រឹក្សដែលព្រះនាងសង្ឃមិត្តាធិរីមួយលើដោយភិក្ខុនៃសង្ឃ500អង្គថ្វាយព្រះបាទទេវីនំបញ្ញតិសាយកមកប្រតិស្ថានត្រង់ទីឋានមហាមេឃវ័នចិត្តទីក្រុងអនុរាធបុរីនៃនគរតំពែបណ្ណទីបច្ចុប្បន្នប្រទេសស្រីលង្កានេះឯងក្នុងព្រះសាសនាព្រះសម្ពុទ្ធព្រះនាមគោតមនាពុទ្ធសករាជទី3วิ่งสดตา
เปรียงสังสดาสมกุณไตร